ដំណាំពោតសណ្តែកនិងទទួលបានផលល្អប្រសើរសម្រាប់រដូវប្រមូលផលកសិកម្មឆ្នាំ2012នេះគឺជាទំនាយបានមកពីការផ្សងតាមរបៀបប្រពៃនេះបុរាណនៅក្នុងព្រះរាជពិធីច្រត់ព្រះនង្គ័លកាលពីព្រឹកថ្ងៃពុធនេះប៉ុន្តែមិនមានការទស្សន៍ទាយពីផលស្រូវនោះទេលោកកងកេនអាចារ្យព្រំប្រឡោហិតបានប្រកាសនៅទីបញ្ចប់នៃពិធីច្រត់ព្រះនង្គ័លនៅវាលព្រះមេនខាងជើង ជាប់ព្រះបរមរាជវាំងក្រុងភ្នំពេញដោយផ្អែកទៅតាមការស៊ីចំណីរបស់គោឧសភរាជមួយពូក្នុងឆ្នាំនេះទទួលផលបានល្អប្រសើរពីរសំដែកទទួលផលបានល្អបីខ្មៅជាចំណីអាហាររបស់សត្វពាហនៈទូទៅប៉ុន្តែក្នុងឱកាសនេះដែលគោឧសភរាជបានមកជួបខ្មៅ បានជួយថាឆ្នាំនេះកម្លាំងអូសទាញទាំងអស់មានគោក្របីនៅតែត្រូវជួបប្រជានឹងជំងឺមានមានបន្តិចបន្តួចព្រះរាជពិធីច្រត់ព្រះនង្គ័លធ្វើឡើងជារៀងរាល់ឆ្នាំនៅថ្ងៃទី4រោចខែពិសាខឬត្រូវនឹងខែឧសភាដើម្បីជានិមិត្តរូបនៃការចាប់ផ្ដើមភ្ជួររាស់ដាស់ដីធ្វើស្រែចម្ការរបស់ប្រជាកសិករខ្មែរនិងសម្រាប់ទស្សន៍ទាយទុកពីទិន្នផលដំណាំកសិកម្មប្រចាំឆ្នាំ ការទស្សន៍ទាយតាមរយៈការផ្សងឲ្យគោឧសភរាជស៊ីចំណីចំនួន 7 មុខមានពោតសណ្តែកល្ងស្រូវទឹកស្រានិងស្មៅប្រសិនបើគោស៊ីស្រូវច្រើនទំនាយថាប្រជាកសិករនឹងប្រមូលផលស្រូវបានបរិបូរណ៍ក្រោមព្រះរាជាធិបតីរបស់ព្រះមហាក្សត្រសម្តេចព្រះបរមនាថនរោត្តមសីហមុនី ស្ដេចនាគនៅក្នុងព្រះរាជពិធីច្រត់ព្រះនង្គ័លនៅឆ្នាំនេះតំណាងដោយព្រះអង្គម្ចាស់នរោត្តមចក្រវុឌ្ឍនិងព្រះអង្គម្ចាស់ក្សត្រីស៊ីសុវត្ថិចន្ទសីតាជាព្រះនាងមេហួរស្ដេចនាគនិងព្រះនាងមេហួរត្រូវភ្ជួរនឹងសាបស្រូវលើព្រះស្រែចំនួន 3 ជុំរួចទើបលែងគោឧសភរាជចំនួន 2ក្បាលឲ្យស៊ីចំណីទាំង 7 មុខដែលគេដាក់តម្កល់នៅលើជើងពានរួចជាស្រេចអ្នកស្រី Preng Reab អាយុ 78 ឆ្នាំ មកពីស្រុកបាភ្នំខេត្តព្រៃវែងអ្នកស្រីបានមកទស្សនាព្រះរាជពិធីជាប្រពៃណីនេះជាលើកទី 1 ខ្ញុំសុកស្រែហើយដល់គោយកខ្ញុំធ្វើកសិកម្មអត់មានចម្ការអីពោតសណ្តែកអីគេទេហើយដល់គោມັນស៊ីស្រូវហ្នឹងព្រួយអារម្មណ៍ដែរខ្ញុំជឿទៅលើទំនាយហ្នឹងទេ តែកន្លងមកនោះដូចជាត្រូវហើយណាត្រូវហើយជឿដែរលោកនាយករដ្ឋមន្ត្រីកម្ពុជាហ៊ុនសែនធ្លាប់បានរិះគន់ទៅលើការទស្សន៍ទាយមិនសុក្រិតដោយព្រះរាជពិធីច្រត់ព្រះនង្គ័លនេះហើយលោកមិនបានមានវត្តមាននៅក្នុងពិធីនេះទេលោកអាចារ្យព្រំប្រឡោហិតកងកេនបានបញ្ជាក់នៅក្នុងពិធីច្រត់ព្រះនង្គ័លនេះថាការទស្សន៍ទាយនេះគ្រាន់តែជាការផ្សងប្រភ្នូល តាមទម្លាប់ព្រះរាជប្រពៃណីពីបុរាណតែប៉ុណ្ណោះប៉ុន្តែព្រះរាជពិធីនេះក៏ជាសារមួយទៅដល់ប្រជាកសិករខ្មែរថារដូវបង្កបង្កើនផលបានមកដល់ហើយពីរាជធានីភ្នំពេញខ្ញុំគង់សុថានរិទ្ធ VOA